សួស្តីអ្នកទាំងអស់គ្នាមកដល់វគ្គនេះគឺវគ្គហាមឆ្លងកាត់ដែរអ្នកទាំងអស់គ្នាវគ្គនេះសប្បាយមែនទែនអ្នកគ្នាគឺថាឲ្យតអ្នកណាហ៊ានឆ្លងកាត់ផ្លូវនេះគឺដឹងតែជោគហើយអ្នកគ្នាហើយមិនព្រមតែជោគទេគឺថាមកសើពេញមុខទៅម្ដងអ្នកគ្នាម៉ាស្សាមុខឲ្យមកស្រាញ់ហើយមានទាំងអ្នកកក់សក់ឲ្យមកស្អាតទៀតអ្នកគ្នាវាទៅវគ្គនេះគឺសប្បាយខ្លាំងមែនទែនអ្នកងអ្នកដែលទៅលេងនោះចេញពីវត្តភ្នំមកគឺដឹងតែមកគៀនខាងជើងវត្តភ្នំនេះឯងអ្នកទាំងអស់គ្នាគឺបាញ់ទឹកលេងសាហាវមែនទែនអ្នកគ្នាបាញ់សบายជាងឡានទឹកទៀតណាគ្នានេះឥឡូវមកមើលមកវិញអ្នកនេះគាត់ដឹកឆ្កែមកលេងសង្គ្រាមសពទៅណាគ្នាបាត់ឆ្កែគាត់ពេកឥឡូវនេះគាត់ដឹងធ្វើម៉េចគាត់បីឆ្កែរត់ហ្មងណាគ្នាចាឥឡូវនេះអ្នកគ្នាមកទស្សនាទស្សនភាពខ្លះខ្លះក្នុងកម្មវិធីសង្គ្រាមវត្តភ្នំអ្នកនរគ្នាហើយគេលេងបាញ់ទឹកលេងប៉ាត់ម្សៅក៏មានលបែងវិជាប្រៃជាច្រើនទៀតអ្នកគ្នាឥឡូវនេះខ្ញុំមកដល់វគ្គលេងបាញ់ទឹកឯអ្នកនរគ្នានិយាយថាមនុស្សច្រើនមែនតើអ្នកគ្នាមកលេងបាញ់ទឹកនេះនិយាយទៅក៏ភ្លើងគឺថានៅដៃម្នាក់មួយម្នាក់មួយហ្មងអ្នកអត់មានក៏ភ្លើងក៏មានម្សៅអ្នកខ្លះមានទាំងមកក៏ភ្លើងហើយមានទាំងម្សៅទៀតអ្នកនរគ្នាជាប់ដៃនិយាយទៅប៉ាត់មកសំបាយហ្មងអ្នកនរគ្នាហើយតែគាត់ខាងនោះវិញគាត់អត់មានកភ្លើងអត់មានអីគាត់ថាគាត់អោសទៅយោបើករូម៉ានេទឹកបាញ់យល់តែម្ដងណាបងប្អូនគាត់ថាសុបាយមែនតើតិចក៏តិចក្តៅក៏ក្តៅសុបាយក៏សុបាយមានអីសុបាយដូចពេលនេះណាបងប្អូនអើយគេលេងសុបាយមែនតើណាបងប្អូនចានេះក្រុមគាត់ចាប់ដើមទៀមប្រយុទ្ធទេណាបងប្អូនសិតតែស្អីស្អាតស្អាតហ្មងណាបងប្អូនចាឥឡូវនេះយើងចាប់ដើមធ្វើដំណើរទៅខាងមុខទៀតដើម្បីស្ថានភាពខាងមុខទៀតតើគេលេងលេងអីខ្លះទៀតចឹងណាបងប្អូននេះអ្នកគ្នានេះចេញមកវិញមុខអូឡើងឈូតឈូតសាហាវអ្នកគ្នាមើលបានអីមិនអស្ចារ្យអ្នកគ្នាមើលកក់សក់ហ្វ្រីបាញ់ទឹកហ្វ្រីលាបម្សៅហ្វ្រីទៀតហ្នឹងអញ្ចឹងមិនសុបាយមិនអ្នកគ្នានិយាយរួមទៅគាត់ឃើញក្បាលវីដេអូក៏អ្នកគ្នាដឹងដែរសំបីតាបជាការពៀដែលបានចូលផ្លូវនេះហើយគឺថាអត់លើកលែងទេអញ្ចឹងជុំមុំយើងធម្មតាបើចូលនឹងកជូកហើយអ្នកទាំងអស់គ្នាអ្នកខ្លះបាត់លេងជីហើយដើរមកហ្មងដើរមកបាញ់គ្នាទៅវិញទៅមកហ្មងអ្នកគ្នានិយាយទៅសំបាយសាច់ហូរក៏ជ្រូកពេញនឹងអ្នកគ្នាសំខាន់គឺបងស្រីមិញគាត់ដឹកឆ្កែគាត់មកមើលគាត់ចង់ឲ្យឆ្កែគាត់មកលេងសង្គ្រាមគេដែរចឹងណាលេងសាប់មានអីដឹកមកដល់គេបាញ់ទឹកដាក់ឆ្កែគាត់ស្រែកពេញនឹងគាត់អត់ដឹងធ្វើម៉េចមានតែ3ឆ្កែរត់ទេអ្នកគ្នាឃើញគាត់3ឆ្កែរត់មិញហ៎និយាយថាអូ my god លឿនមែនតើគាត់ស្រឡាញ់ឆ្កែគាត់អូខេឥឡូវយើងមកតរណាទៅមុខទៀតណាអាអូននេះមកឲ្យទៅទិញតកអ្នកតគ្នាមែនអីជីមកកាត់វងនេះគេចាប់បាតម្សៅឲ្យឡើងពេញមុខឲ្យតកនឹងដឹងទៅជារសជាតិបែបម៉េចឯណាគ្នាមិនដឹងថានៅជារសជាតិតកឬក៏ទៅជារសជាតិម្សៅណាគ្នាបើលេងបាតគ្នាបាតបាតដល់ហើយចាចាឥឡូវយើងទៅតរណាទៅមុខទៀតនេះទៅគ្នានេះនេះនឹងហែគ្នាដើរជាវងដើម្បីលេងបាញ់ទឹកបាតម្សៅហ្មងនិយាយទៅអត់ចាញ់អ្នកសៀមរាបម៉ាទេអ្នកគ្នាអើយសង្គ្រាមវត្តភ្នំគឺថាអត់ចាញ់ទេអ្នកគ្នាចាឥឡូវនេះយើងបានដើរចេញទៅវិញហើយហើយមានបងបងខ្លះក៏គាត់ដើរចូលទៅវិញកំពុងតែដើរចូលទៅលេងហើយយីមិញបានថតដើរចេញមកអ្នកគ្នាពេលដើរចេញមកនេះសាប់ជួបពូលក់ក្រែមកៃអ្នកគ្នានេះក្រែមគាត់រួមទិញញ៉ៃដោយសារវាក្តៅអ្នកគ្នាហើយមកដើមប៉ុណ្ណឹងគឺមកដើម1500ណាតោះគ្នានេះវាលក់ដាច់មែនតើអ្នកគ្នាអើយមនុស្សរួមទិញច្រើនណាឆ្ងាញ់មែនតើអ្នកគ្នាអ្នកខ្លះហូបហើយផ្លិចសួរតម្លៃឬសួរតម្លៃទៅអូ my god មកដើម1500អូខេអ្នកគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេណាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតហើយបងប្អូនកុំភ្លេចជួយ follow Facebook page ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតអញ្ចឹងណាទៅខ្ញុំនៅមានវីដេអូថ្មីថ្មីទៀតអ្នកគ្នាអត់តាន់បានកាត់ដាក់អស់ហើយណាអរគុណច្រើនបាយបាយ